ញ៉ាំសិនចាំនិយាយគ្នាញ៉ាំម៉ាត់ហ្នឹងសិនហឹមហឹមចាំបងប្អូនអរគ្នាសម្រាប់បងប្អូនថាមកមកវាឆ្ងាញ់ហើយចំណាយអត់តិចទៀតអញ្ចឹងបងប្អូនមើលវីដេអូនេះ បងប្អូនអត់គ្នាទេមើលថ្ងៃនេះខ្ញុំធ្វើអីញ៉ាំតាមឲ្យទាន់ trend ទេនិយាយលេបងប្អូនអត់គ្នាដោយសារតែខ្ញុំអុសក្នុង Facebook មកឃើញឆាប្រគួននឹងរហូតដូចកោកពេជ្រចឹងណាហើយអញ្ចឹងទៅយុគមិញនេះឃ្លៀងខ្លាំងមែនតើបងឲ្យតែភ្លឺអង្គធ្វើញ៉ាំឥឡូវធ្វើញ៉ាំខ្លួនឯងដោយសារបងប្អូនខ្ញុំញ៉ាំទឹកគោទៅពេលអញ្ចឹងទៅខ្ញុំធ្វើញ៉ាំខ្លួនឯងដាក់ទឹកជ្រូកបងប្អូនអស់គ្នាឥឡូវនេះយើងចាប់បានដាក់ជំនាញទឹកជ្រូកបងប្អូនដោយសារតែម្ទេសយើង ហើយនឹងខ្ទឹមមិញហ្នឹងកម្លោចវារៀងក្រហមដែរហើយឥឡូវយើងចាប់ផ្ដើមដាក់ជាមួយនឹងទឹកជ្រូកបងប្អូនចង់ញ៉ាំសាច់អីបងប្អូនដាក់សាច់ហ្នឹងទៅតែឡែកនេះខ្ញុំអត់ញ៉ាំជាមួយនឹងសាច់គោសាច់កែអីទេតែហើយញ៉ាំមួយសាច់ជ្រូកក៏យើងចាក់ជាមួយសាច់ជ្រូកទៅហ្នឹងតាមចំណង់ចំណូលចិត្តបងប្អូនណាណាមកធ្វើញ៉ាំទាំងអស់គ្នាបងប្អូនអើយញ៉ាំណាយុគមិញហ្នឹងឃ្លានមែនតើបងឲ្យតែភ្លឺនេះ នេះចេញធ្វើម្ហូបដោយសារតែខ្លួនឯងចង់ញ៉ាំហ្មងចឹងហើយត្រូវតែធ្វើឥឡូវយើងធ្វើការលីងជាមួយនឹងសាច់ជ្រូកហ្នឹងឲ្យចូលជាតិសាច់ល្អសិនបងប្អូនសាច់ជ្រូកហ្នឹងយើងធ្វើការឲ្យឆ្អិនព្រោះអត់វាដូចជាងដូចសាច់គោទេតែអត់ឆ្អិនវាអាចមានបញ្ហាផ្សេងៗណាបងប្អូនបងហើយត្រូវធ្វើឲ្យឆ្អិនមានអាហារមែនតើហ្មងអញ្ចឹងខ្ញុំទៅញ៉ាំខ្លួនឯងណាអូបងប្អូនលឺអត់លឺសំឡេងយន្តហោះយន្តហោះហោះពីលើនេះដោយសារផ្ទះខ្ញុំហ្នឹងនៅជិតពលានយន្តហោះពេលចឹងលឺសូរអស់គ្នាឥឡូវនេះអឺសាច់របស់យើងឆ្អិនហើយយើងធ្វើការដាក់ជាមួយនឹងត្រកួនហើយវិធីធ្វើគឺងាយស្រួលបងប្អូនអាចមើលវីដេអូនឹងបានដំបូងឡើយគឺយើងធ្វើការលីងខ្ទឹមជាមួយនឹងម្ទេសបងប្អូនចាលីងខ្ទឹមជាមួយនឹងម្ទេសបន្ទាប់មកទៀតគឺយើងដាក់សាច់ណាដោយសារតែយើងថតកាត់កាត់ហ្នឹងណាបងប្អូនហ្នឹងហើយឥឡូវនេះគឺយើងធ្វើការច្របល់ត្រកួនយើងដើម្បីឲ្យវាទន់ល្អហើយយើងដាក់ថែមជាមួយនឹងគ្រឿងផ្សំតាមចំណង់ចំណូលចិត្តបងប្អូនបន្ទាប់មកទៀតយើងធ្វើការកូរជាមួយនឹងតៅហ៊ូយើងធ្វើទឹកតៅហ៊ូថ្ងៃនេះខ្ញុំជលក់ជាមួយនឹងទឹកតៅហ៊ូបងប្អូនអរគ្នាឥឡូវនេះយើងរងចាំឲ្យត្រកួនយើងឆ្អិនសិនងាយស្រួលទេបងប្អូនមុខម្ហូបមួយនេះហ៎ចង់ញ៉ាំហ្នឹងចឹងហើយត្រូវធ្វើញ៉ាំបងប្អូនក៏អាចធ្វើបានដែរព្រោះមែនតើយើងធ្វើការច្បល់ឲ្យត្រកួនឆ្អិនសិនអរគ្នាឥឡូវនេះត្រកួនរបស់យើងគឺថាឆ្អិនហើយយើងធ្វើការដួសហើយសម្រាប់គ្រឿងក្រៅដែលយើងត្រូវដាក់ហ្នឹងដាក់តាមចំណង់ចំណូលចិត្តបងប្អូនដែលចង់ញ៉ាំប្រៃសាបអីតាមហ្នឹងណាចាឥឡូវនេះគឺឆ្អិនហើយយើងចាប់ដើមធ្វើការដួស យើងចាប់ផ្ដើមដាក់ឆាជាមួយនឹងតៅហ៊ូបងប្អូនផ្ទះយើងមិញនេះយើងអត់លាងទេព្រោះដោយសារអីវាមានជាតិខ្លាញ់មានអីនៅនឹងស្រាប់ហើយយើងគ្រាន់តែដួសត្រកួនចឹងយើងដាក់ជាមួយកន្ទុយហ្នឹងតៅហ៊ូនេះគឺខ្ញុំបានលាងជាមួយនឹងគ្រឿងហើយអស់ហើយប៉ុន្តែនេះខ្ញុំបាត់ញ៉ាំឆៅបងប្អូនវិញនិយាយចឹងចឹងហើយក៏ធ្វើការកូរឲ្យឆ្អិនដើម្បីងាយស្រួលក្នុងការញ៉ាំយើងញ៉ាំទៅក៏ស្និតដែរចឹងណាបងប្អូនអរគ្នាអញ្ចឹងមុខម្ហូបហ្នឹងក៏មានតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាចាំតែមើលនេះខ្ញុំភ្លក់មើលថាតើរសជាតិឆ្ងាញ់ប៉ុណ្ណា បងប្អូនប្រកាសជាដឹងនៅក្នុងប្លុកមួយនេះឥឡូវនេះឲ្យពុះសិនឲ្យពុះឆ្អិនហើយយើងនឹងលើកចេញហើយយើងនឹងធ្វើការញ៉ាំទាំងអស់គ្នាឥឡូវយើងមើលទៅវិធីក្នុងការធ្វើតៅហ៊ូនេះបងប្អូនងាយស្រួលមែនតើយើងមានខ្ទឹមមានម្ទេសហើយយើងដាក់គ្រឿងក្រៅហើយលាយជាមួយនឹងទឹកបន្តិចណាបងប្អូនទឹកជាយើងបន្តិចទៅដើម្បីឲ្យឆ្ងាញ់ហើយយើងឲ្យពុះទៅល្អហ្មងបងប្អូនឃើញអត់ឲ្យពុះចឹងអរចា ចាបងប្អូនអរគ្នាឥឡូវនេះមុខម្ហូបរបស់យើងគឺថាឆ្អិនរួចរាល់ហើយឥឡូវមកមើលនេះខ្ញុំភ្លក់ម្ដងមើលថាតើរសជាតិបែបម៉េចតោះភ្លក់ជាមួយនឹងនេះទឹកតៅហ៊ូបងប្អូនជាស្រ័យណាព្រោះដោយសារអីតុករៀងទៀបអញ្ចឹងហើយនេះខ្ញុំលើកបង្ហាញ អូយភ្លក់ម៉ាត់ដបងមើលមិនដែរអឺញ៉ាំបងប្អូនទឹកជ្រលក់យើងល្មមសម្រាប់បន្លែក៏ល្មមដែរជាមួយនឹងសាច់ជ្រូកក៏ឆ្ងាញ់ខ្លាំងណាស់បងអើយណាអឺអឺអឺញ៉ាំសិនចាំនិយាយគ្នាញ៉ាំម៉ាត់សិនអឺហឹមចាំបងប្អូនអរគ្នាបងប្អូនថាមកមកវាឆ្ងាញ់ហើយចំណាយអស់តិចទៀតអញ្ចឹងបងប្អូនមើលវីដេអូនេះអាចធ្វើញ៉ាំបានញ៉ាំមិនតែហ្នឹងកុំឲ្យធាត់អរគុណច្រើនបងប្អូនអរគ្នាដែលទស្សនានៅ vlog មួយនេះបងប្អូនក៏អាចធ្វើញ៉ាំបានដែរហើយចំណាយអស់តិចទៀតហើយឆ្ងាញ់ហើយមានអនាម័យសំខាន់យើងធ្វើដោយដៃខ្លួនឯងអរគុណច្រើនបងប្អូនជំរាបលា។